ទីមួយខ្ញុំចូលចិត្តមួយជាគីមីខ្លាំងជាងគេពួកអីកែហៀននៅវិទ្យាល័យហ្នឹងពួកជាហ្នឹងហៀនវិចូលជាងមួយជាដតីទៀតចឹងមួយគឺចំណងចំណុចចិត្តទី2មានបងប្រុសធ្លាប់រៀនហ្នឹងគាត់ធ្លាប់ប្រាប់ជំនាញនៅខ្លះខ្លះហើយក៏ចាប់អារម្មណ៍ពួកអីក៏ដាក់ខ្ញុំមករៀនសាលាតិចណូអញ្ចឹងជំនួសចំពោះជំនាញហ្នឹងគេត្រូវការជ្រើសពិន្ទុសម្រាប់ឆ្នាំទី3ជ្រើសជំនាញហ្នឹងអញ្ចឹងយើងត្រូវបកែរូបគីមីគណិតភាសា2ទៀតគឺភាសាអង់គ្លេសហើយនិងបារាំងពួកអីរាល់ឯកសារទាំងអស់គឺសេះជាបារាំងហើយនិងអង់គ្លេសនាមជាវិស្វករគីមីចំណេះហាហ្នឹងតែពេលដែលយើងរៀនចប់ការងាររបស់យើងអាចជាអ្នកផលិតដូចជាផលិតផលអាហារកំប៉ុងអាហារដែលរក្សាទុកបានយូរហើយប៉ុន្តែតែពេលយើងបង្កើតវាមកហើយដែលយើងផលិតវាមកហើយយើងអត់ទាំងដឹងទេថាវាមានផលប៉ះពាល់មានពួកបាក់តេរីនិងវីរុសអីខ្លះនៅក្នុងហ្នឹងអញ្ចឹងយើងត្រូវវិភាគក្នុងនាមជាអ្នកគីមីយើងត្រូវវិភាគថាតើក្នុងហ្នឹងវាមានសារធាតុអីខ្លះពូហ៊ីនជំនាញគីមីនេះអត់ត្រូវចំណាយច្រើនទេគ្រាន់តែចំណាយទៅលើសភៅបិចការកូពីទៅលើឯកសារផ្សេងផ្សេងហើយនឹងអាវពាក់នៅក្នុងឡាបូទាំងនោះចា៎ពូខ្ញុំដោយយល់ឃើញថានៅប្រទេសយើងសពថ្ងៃហ្នឹងរីកចម្រើនខ្លាំងផ្នែកឧស្សាហកម្មជាពិសេសគឺឧស្សាហកម្មផ្នែកចំណីអាហារហើយខ្ញុំគិតថាវិស្វករខាងគីមីចំណីអាហារហ្នឹងគឺត្រូវការខ្លាំងពូមួយជាគីមីចំណីអាហារហ្នឹងនៅពេលដែលបញ្ចប់ការសិក្សាចេញមកយើងអាចធ្វើការពីរទី1យើងអាចចូលទៅខាងរដ្ឋហើយទី2យើងអាចចូលខាងឯកជនចំពោះក្របខណ្ឌរដ្ឋវិញយើងអាចប្រឡងចូលក្រសួងបរិស្ថានក្រសួងឧស្សាហកម្មនិងសិប្បកម្មក្រសួងពាណិជ្ជកម្មចំពោះក្រុមហ៊ុនវិញយើងអាចកាយដាក់ CV ធ្វើការនៅក្រុមហ៊ុនសាធារណៈកម្ពុជាសាធារណកោកូកា CP ហើយឬក៏ក្រុមហ៊ុនផ្សេងៗទៀតដែលតាក់ទងចំណីអាហារ